ញ៉េហើយមែន បាទ ញ៉េបាន5ថ្ងៃ បាទបាន5ថ្ងៃនៅ25ថ្ងៃទៀត ក៏ដាក់ពាក្យទៅមិនបានធ្វើលបាយធ្វើអីទៅគឺលើបានលុយសងគេខ្លះខ្លះមកលេងជពាក់គេច្រើនម្លឹងម្លឹងសរុបទាំងអស់ប្រហែលដងជពាក់គេនៅក្រេរាល់ថ្ងៃមើលបងឯងសរុបមើល ក្រៅដុំ13 14 13 ជពាក់គេ13លាន បាទ ហើយជពាក់ធនាគារ 35 35អញ្ចឹងសរុបទៅវាចូល50លានណាបង 50បង ងាប់ហើយ50លានសិតតែលុយដុសកតុយទៀតសិតតែលុយចងការគេទៀតនោះសំខាន់ជពាក់លុយឯកជននោះធ្វើ10000នេះត្រូវលក់ដីលក់អីលក់ទ្រព្យលក់អីយកមកសងគេសិននោះអត់មានការងារផងអីផងអាធនាគារអាហ្នឹងចាំបានប្រាក់ខែអីឲ្យគេកាត់ប្រាក់ខែទៅត្រូវសុំគេសុំខ្លះទៅលោកហើយលោកដើរដល់ចំណុចនេះហើយមិនក៏បដៅខ្លួនដល់ថ្នាក់ហ្នឹង។